ចុះឆ្លងអត់មានឆ្លងលើស្ពាននឹងឯងវាមិនជាប់ទេវាមានស្នែងឯណាដល់ដៃចុះវាលស្រែនោះទៅហឹមអូខ្លាចគូដែរស្មានមិនខ្លាចអើរកផ្លូវឡើងមកទៅឡើងមករកកន្លែងឡើងអត់ទេអត់អត់មានសុវត្ថិភាពទេប្រយ័ត្នប៉ះពោះកាព្រោះនៅនឹងកឡុកអញ្ចឹងវាមាននៅជាតិសើមតែអញ្ចឹងពោះវានៅក្នុងទេរឿងនោះចឹងឯងអញ្ចឹងមកខ្លួនឯងធ្វើអីខ្លួនឯងអត់គិតទេខ្លួនឯងធ្វើតាមចិត្តខ្លួនឯងនឹកឃើញខ្លួនឯងអត់ដឹងមានសុវត្ថិភាពអីអត់ណាយល់ខ្ញុំនិយាយទេហឺខ្លួនឯងអត់បានគិតថាអានោះវានៅកន្លែងជាតិវាមាននៅមានសំណើមយល់ណានៅមានជាតិទឹកណាអញ្ចឹងនេះរស់ហើយអញ្ចឹងយើងដើរទៅជន់ចំវាអីហ្នឹងស្រាច់ហើយឯងលីទៅពេតមិនតាន់ទេកន្លះម៉ោងមិនតាន់នេះងប់ហើយណាអានឹងសយធំហើយបាទព្រោះនៅមានជាតិទឹកអញ្ចឹងបានគេមិនទៅរុកដើរក្នុងបលាយនោះទេតែខ្លួនឯងបានខ្លួនឯងមកពីឆ្ងាយខ្លួនឯងមិនដឹងរឿងតែខ្លួនឯង try to enjoy life មក forget about something very important ណាមានការមានកិច្ចអីលីខ្លួនឯងវាមិនទៅមិនរួចទេណាបាទអរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយបាទ